ជំរាបសួរបងប្អូនប្រិយមិត្តព័ត៌មានអន្តរជាតិថ្ងៃនេះគឺជាការវិវត្តដ៏សំខាន់មួយនៅសមរភូមិភាគខាងកើតនៃប្រទេសអ៊ុយក្រែនភាគីទាំងពីររុស្ស៊ីនិងអ៊ុយក្រែនបានអះអាងថាកងកម្លាំងរបស់ពួកគេគឺកំពុងតែជួបនៅក្នុងការប្រយុទ្ធដ៏ខ្លាំងក្លានៅក្នុងគម្លាតបាក់បែកនៃទីក្រុងប៉ូស្ក្រៅបើចឹងបងប្អូនទាំងអស់គ្នានៅទីក្រុងប៉ូស្ក្រៅនេះគឺកំពុងតែត្រូវបានគេប្រៀបធៀបទៅនឹងសមរភូមិបាក់មូតឬក៏សមរភូមិអេដវីកាវាមិនមែនត្រឹមតែជាការប្រយុទ្ធផ្នែកយោធាទេប៉ុន្តែវាក៏ជាការតស៊ូនៃផ្នែកឆន្ទៈនយោបាយបរិបទដ៏សំខាន់នៃសង្គ្រាមគឺបានចូលទៅដល់ឆ្នាំទី4ហើយគឺជាទីតាំងមួយដែលវាបានក្លាយទៅជាគោលដៅនៃការដុតដាច់ដុតជើងខ្មៅបំផុតចំពោះអត្ថបទបន្តទៀតគឺរុស្ស៊ីបាននិយាយកាលពីថ្ងៃពុធថាកងកម្លាំងរបស់ខ្លួនគឺកំពុងតែវាយលុកទៅមុខនៅភាគខាងជើងនៃទីក្រុងប៉ូស្ក្រៅនៅក្នុងគោលបំណងដើម្បីដណ្ដើមយកនូវការគ្រប់គ្រងពេញលេញក៏ប៉ុន្តែទោះជាយ៉ាងណាកងទ័ពអ៊ុយក្រែនគឺបានតបតវិញយ៉ាងខ្លាំងពួកគេគឺកំពុងតែប្រយុទ្ធយ៉ាងស្វិតស្វាញដើម្បីទប់ស្កាត់រុស្ស៊ីពីការទទួលបានទឹកដីថ្មីទៀតបើចឹងខ្ញុំសូមបញ្យល់អ្នកទាំងអស់គ្នានៅត្រង់ចំណុចនេះគឺវាមានភាពផ្ទុយគ្នានៃសេចក្តីថ្លែងការណ៍នេះជាធម្មតាគឺមានន័យថាកងទ័ពរុស្ស៊ីគឺពិតជាបានសម្រេចនៃការឈានទៅមុខដ៏សំខាន់ក៏ប៉ុន្តែគឺនៅតែមិនទាន់អាចគ្រប់គ្រងតំបន់នោះទាំងស្រុងនៅឡើយនោះទេការវាយលុកទៅតំបន់ភាគខាងជើងគឺដើម្បីកាត់ផ្តាច់ផ្លូវផ្គត់ផ្គង់សំខាន់ៗដែលភ្ជាប់ពីទីក្រុងប៉ូស្ក្រៅទៅនៅតំបន់ដែលអ៊ុយក្រែនបានកាន់កាប់ផ្សេងទៀតអត្ថបទបន្តទៀតគឺសម្រាប់រុស្ស៊ីការដណ្ដើមបានទីក្រុងប៉ូស្ក្រៅវាគឺជារឿងដ៏សំខាន់បំផុតពីព្រោះថាទីក្រុងនេះគឺត្រូវបានគេមើលឃើញថាវាគឺជាច្រកទ្វារយុទ្ធសាស្ត្រដើម្បីអាចបន្តការវាយលុកនិងបញ្ចប់ការដណ្ដើមយកតំបន់ដុតបាសហើយតំបន់ដុតបាសនេះគឺនៅសេសសល់ប្រមាណជា 10% ទៀតតែប៉ុណ្ណោះចឹងនៅត្រង់ចំណុចនេះគឺមានន័យថាតំបន់ដុតបាសគឺនៅសល់ 10% ទៀតនៅសេសសល់គឺគ្របដណ្ដប់ទៅលើផ្ទៃដីប្រមាណជា 5000 គីឡូម៉ែត្រការ៉េចំពោះការកាន់កាប់តំបន់ទីក្រុងប៉ូស្ក្រៅគឺផ្ដល់ឲ្យនៅរុស្ស៊ីសម្រាប់វេទិកានៃការលើកយុទ្ធនាការទ្រង់ទ្រាយធំវាឆ្ពោះទៅលើទីក្រុងធំៗដែលនៅសេសសល់គឺតំបន់ក្រាម៉ាទ័រនិងស្លូវែនជាជំនះនេះនឹងក្លាយទៅជាជំនះទឹកដីដ៏សំខាន់បំផុតរបស់រុស្ស៊ីនៅក្នុងរយៈពេលជិត2ឆ្នាំចុងក្រោយក្រសួងការពារជាតិរុស្ស៊ីបានថ្លែងយ៉ាងច្បាស់ថាខ្លួនគឺបានប្រើប្រាស់ក្រុមវាយលុកពីរក្រុមដើម្បីបំផ្លាញកងទ័ពអ៊ុយក្រែនដែលត្រូវបានឡោមព័ទ្ធទៅក្នុងផ្នែកជាច្រើននៃទីក្រុងពួកគេថែមទាំងបានបដិសេធរាល់ការប៉ុនប៉ងរបស់អ៊ុយក្រែនដើម្បីបំបែកចេញពីការឡោមព័ទ្ធនេះចឹងខ្ញុំសូមបញ្យល់អ្នកទាំងអស់គ្នាអំពីចំណុចនេះយុទ្ធសាស្ត្រនេះគឺដើម្បីដាក់គំនាបទាំងផ្លូវកាយនិងផ្លូវចិត្តពីសំណាក់កងទ័ពរុស្ស៊ីទៅកាន់ភាគីអ៊ុយក្រែនក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយអគ្គសេនាធិការអ៊ុយក្រែនបានបដិសេធយ៉ាងដាច់អហង្ការទៅលើការឡោមព័ទ្ធនេះដោយរូបគេបានបញ្ជាក់ថាពួកគេគឺកំពុងតែទប់ស្កាត់ការជ្រៀតចូលនិងការការពារផ្លូវផ្គត់ផ្គង់ដែលនៅសេសសល់ចំពោះអត្ថបទបន្តទៀតគឺលោក Zelensky បានបញ្ជាក់ការពីថ្ងៃច័ន្ទថាតំបន់ជុំវិញប៉ូស្ក្រៅនៅតែស្ថិតនៅក្នុងសម្ពាធយ៉ាងធ្ងន់ធ្ងរក៏ប៉ុន្តែបានអះអាងថាទាហានរុស្ស៊ីគឺប្រហែលជា300នាក់ដែលនៅសេសសល់នៅក្នុងទីក្រុងគឺមិនបានទទួលនឹងការរីកចម្រើនណាមួយនៅក្នុងមួយថ្ងៃចុងក្រោយនេះឡើយការថ្លែងនេះត្រូវបានរុស្ស៊ីសើចចំអកថាវាគឺជាការលាក់បាំងស្ថានភាពពិតរបស់ប្រធានាធិបតីអ៊ុយក្រែនអញ្ចឹងខ្ញុំសូមបញ្យល់អ្នកទាំងអស់គ្នានៅកន្លែងនេះការផ្លាស់ប្ដូរតួលេខនិងការអះអាងរបស់លោក Zelensky ទៅនឹងក្រសួងការពារជាតិវាគឺជាសញ្ញានៃវិបត្តិនៃទំនាក់ទំនងទីក្រុងមូស្គូគឺកំពុងតែប្រើនៅការអះអាងនេះដើម្បីបង្កើននូវការភ័យខ្លាចក្នុងចំណោមកងទ័ពអ៊ុយក្រែនខណៈពេលដែលលោក Zelensky គឺត្រូវបានរក្សាស្មារតីជាតិនិងជឿជាក់អំពីសម្ព័ន្ធមិត្តលោកខាងលិចអញ្ចឹងខ្ញុំបានសូមអានអត្ថបទបន្តទៀតអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតគឺយុទ្ធសាស្ត្រថ្មីរបស់រុស្ស៊ីពួកគេបាននិយាយចេញអំពីការវាយលុកចំមុខដោយនៅទីក្រុងមុនផ្ទុយទៅវិញពួកគេបានប្រើប្រាស់យុទ្ធនាការកន្ទុយចាប់គឺដើម្បីឡោមព័ទ្ធកងទ័ពអ៊ុយក្រែននៅតំបន់ប៉ូស្ក្រៅនិងតំបន់គូពេនខណៈពេលដែលអង្គភាពតូចៗនិងដ្រូនត្រូវបានប្រើប្រាស់ដើម្បីរំខានដល់ផ្លូវផ្គត់ផ្គង់យុទ្ធសាស្ត្រនេះគឺមានប្រសិទ្ធភាពខ្លាំងនៅក្នុងការបង្កើននៅតំបន់ប្រភេទគឺជាតំបន់ដែលគ្មានភាគីណាមួយដែលមានការគ្រប់គ្រងពេញលេញនោះទេវាបានធ្វើឲ្យអ៊ុយក្រែនពិបាកការពារផ្លូវផ្គត់ផ្គង់និងពិបាកនៅក្នុងការស្វែងរកសេចក្តីសម្រេចចិត្តយោធាក៏ប្រតិភិបច្របូរច្របល់នៃការគ្រប់គ្រងចំពោះទីក្រុងប៉ូស្ក្រៅនេះវាគឺជាចំណុចប្រសពផ្លូវថ្នល់និងផ្លូវដែកដ៏សំខាន់ហើយវាធ្លាប់ជាទីក្រុងដែលមានប្រជាជនប្រមាណជា 60000 នាក់រស់នៅមុនពេលសង្គ្រាមក៏ប៉ុន្តែបច្ចុប្បន្នស្ទើរតែទាំងអស់នៃប្រជាជនក្នុងទីក្រុងនេះគឺបានភៀសខ្លួនអស់ហើយទីក្រុងនេះក៏បានប្រែក្លាយទៅជាគំនរបាក់បែកដ៏ធំមួយដូច្នេះនៅទីក្រុងប៉ូស្ក្រៅនេះគឺបានបាត់បង់នៅមុខងារស៊ីវិលនៃទីក្រុងនេះទៅហើយគឺជាតម្លៃនៃមនុស្សធម៌ដ៏ធ្ងន់ធ្ងរ
ប៉ុស្ក្រូមិនមែនត្រឹមតែជាតំបន់យោធាតែប៉ុណ្ណោះទេប៉ុន្តែវាគឺជានិមិត្តរូបនៃការបំផ្លិចបំផ្លាញឥតឈប់ឈរពីសំណាក់កងទ័ពរុស្ស៊ីកងទ័ពដែលនៅសេសសល់ពីទីក្រុងនេះគឺត្រូវប្រយុទ្ធដោយគ្មានការគ្រប់គ្រងផ្នែកហេដ្ឋារចនាសម្ព័ន្ធមូលដ្ឋានក្រៅពីទីក្រុងពោស្ក្រូនេះរុស្ស៊ីក៏បានបន្តការឈានទៅមុខបន្តិចម្ដងនៅក្នុងតំបន់ខាគៀវនិងតំបន់ឌីប្រូភីស្ត្រូផងដែរបច្ចុប្បន្ននេះយោធារុស្ស៊ីបានអះអាងថាខ្លួនគឺគ្រប់គ្រងបាន 19% នៃទឹកដីរបស់អ៊ុយក្រែនអញ្ចឹងខ្ញុំបានសូមពន្យល់អ្នកទាំងអស់គ្នានៅត្រង់ចំណុចនេះការកើនឡើង 1% នៃទឹកដីនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះបានបង្ហាញអំពីភាពជាប់គាំងរុស្ស៊ីគឺទទួលបានទឹកដីប៉ុន្តែទទួលបាននៅក្នុងល្បឿនមួយដ៏យឺតនិងមានតម្លៃខ្ពស់ខ្លាំងណាស់គោលដៅរបស់រុស្ស៊ីគឺមិនមែនត្រឹមតែតំបន់ដុនបាសទេក៏ប៉ុន្តែគឺដើម្បីបង្កើតនៅតំបន់ការពារនៅតាមព្រំដែនជាមួយនឹងតំបន់ខាគីវនិងតំបន់ឌីប្រូពីស្ត្រូសរុបសេចក្តីមកការប្រយុទ្ធនៅតំបន់ពោស្ក្រូគឺមិនមែនគ្រាន់តែជាការដណ្ដើមនៅទីក្រុងនោះទេក៏ប៉ុន្តែវាគឺជាការប្រកួតប្រជែងផ្នែកយុទ្ធសាស្ត្រដ៏ស្មុគស្មាញរវាងការតស៊ូការពាររបស់អ៊ុយក្រែននិងយុទ្ធសាស្ត្រឡោមព័ទ្ធថ្មីរបស់រុស្ស៊ីដែលបានប្រើប្រាស់តំបន់ប្រភេទដើម្បីសម្រេចបាននៅគោលដៅយូរអង្វែងគឺការកាន់កាប់តំបន់បាសទាំងមូលសម្រាប់ទស្សនិកជនសមរភូមិពោស្ក្រូនេះគឺអាចនឹងក្លាយទៅជាចំណុចបំបែកនៃសង្គ្រាមរដូវរមានេះវាទាមទារការយកចិត្តទុកដាក់និងការគាំទ្របន្ថែមទៀតពីសម្ព័ន្ធមិត្តលោកខាងលិចប្រសិនបើអ៊ុយក្រែនចង់រក្សាខ្សែការពារដ៏សំខាន់នេះ